បាទពួកយើងបានមកដល់វត្តហើយបាទក្រោយពេលចប់ការប្រកួតបាទក្នុងចំណោម5គូកីឡាករឈ្នះ2គូចាញ់3គូបាទឈ្នះធនចន្ទៈហើយនឹងលនបញ្ញាចាញ់ធនបណ្ណាចាញ់ឡើយចន្ទ្រាននិងថៃរ៉េតបាទថៃរ៉េតបងប្អូនបារម្ភឥឡូវថៃរ៉េតអត់ទេបាទគាត់ធម្មតាបាទធម្មតាដំបូងឡើយគាត់មានអារម្មណ៍វិលហើយក្អួតបាទប៉ុន្តែក្រោយពេលពេទ្យឆែកមើលហើយគាត់អីទេអញ្ចឹងជាបន្តបាទបងប្អូនចង់ជួបកីឡាករមានបងប្អូនច្រើនណាស់សួរខ្ញុំថាចង់ជួបកីឡាករជួបបាននៅទីណាថ្ងៃស្អែកបាទថ្ងៃអាទិត្យទី22ខែមិថុនាឆ្នាំ2025សូមមកវត្តតាកានីនីបាទចាប់ពីម៉ោង11ព្រឹករហូតដល់ម៉ោង5ល្ងាចបងប្អូនអាចមកជួបកីឡាករបានក្រៃលោកបងប្អូនចង់ជួបសួរសុខទុក្ខបាទចង់ជួបថតរូបជាមួយបាទនឹងចង់ជួបពិភាក្សាអីផ្សេងជាមួយក្រុមការងារអីផ្សេងហ្នឹងចាប់ពីម៉ោង11ព្រឹកដល់ម៉ោង5ល្ងាចសូមមកវត្តតាកានីនេះបាទហៅវត្តចាស់ហ្នឹងបាទនេះជាដំណឹងសម្រាប់ជូនដល់បងប្អូនដែលចង់មកលេងកីឡាករបាទពីព្រោះថាពួកយើងបាទបាទព្រោះពួកយើងនឹងត្រឡប់ទៅវិញនៅថ្ងៃច័ន្ទបាទពេលព្រឹកអញ្ចឹងហើយមានតែពេលថ្ងៃអាទិត្យចាប់ពីម៉ោង11ព្រឹកដល់ម៉ោង5ល្ងាចទេបាទជាពេលវេលាដែលបងប្អូនអាចមកលេងបានអរគុណខ្ញុំមានតែប៉ុណ្្នឹងទេអរគុណចំពោះការចូលទៅរួមទៅទស្សនាយ៉ាងច្រើនកកកនៅឯសង្វៀនប្រដាល់អរគុណបងប្អូនដែលបានស្កាត់មកពីទីជិតទីឆ្ងាយនានាជាច្រើនបាទដើម្បីមកលើកទឹកចិត្តមកទស្សនាមកស្រែកហូទាំងអស់គ្នានេះជាប្រវត្តិសាស្ត្រថ្មីមួយបាទដែលយកមកប្រដាល់ជាក្រុមបាទនៅទីក្រុងអូកឡែនប្រទេសញូហ្សេឡង់ហើយតាមគម្រោងក៏នឹងត្រៀមបាទរៀបចំការប្រកួតនៅពេលខាងមុខទៀតបាទនៅពេលដែលមានការប្រឹក្សាបាទចំពោះពេលវេលាល្អចំពោះទីតាំងល្អនៅថ្ងៃខាងមុខបាទអរគុណចឹងកុំភ្លេចណាថ្ងៃអាទិត្យបាទទី22មកលេងកីឡាករបាននៅវត្តថាកានីនេះបាទម៉ោង11ព្រឹកដល់ម៉ោង5ល្ងាច